សូមស្វាគមន៍មកកាន់ Channel យើងខ្ញុំថ្ងៃនេះយើងខ្ញុំមានអត្ថបទព័ត៌មានមួយលើកមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនមុននឹងចូលដល់ព័ត៌មានសូមចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មាននិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអត្ថបទដែលនាងខ្ញុំលើកមកជម្រាបជូននៅពេលនេះមានចំណងជើងថារំភើបចំនួន Madonna ក្រុងចូលរោងជ័យរៀបការជាមួយគូស្នេហ៍ភេទដូចគ្នាចា៎តើលោក Madonna គាត់ចង់រៀបការជាមួយអ្នកណាបើចង់ជ្រាបច្បាស់សូមប្រិយមិត្តពុកម៉ែបងប្អូនតាមដានទស្សនាជាមួយនឹងនាងខ្ញុំចា៎តារាពហុជំនាញលោក Madonna បានចាប់ដៃគ្នាសាងសុភមង្គលជាមួយនឹងគូស្នេហ៍ភេទដូចគ្នាអស់រយៈពេលជាច្រើនឆ្នាំដោយពួកគេបានចាប់ដៃគ្នារស់នៅស្រឡាញ់គ្នាយ៉ាងអស់ពីចិត្តខំធ្វើការនឹងរកលុយជាមួយគ្នាយ៉ាងគួរឲ្យសរសើរបំផុតយ៉ាងណាមិញទោះបីជាគូស្នេហ៍ភេទដូចគ្នាមួយគូនេះធ្លាប់ឆ្លោះគ្នាយ៉ាងណាក្តីក៏ប៉ុន្តែពួកគេនៅតែមិនអាចចោលគ្នាបានថែមទាំងស្រឡាញ់គ្នាកាន់តែខ្លាំងឡើងក្រោយបានត្រូវរវគ្នាវិញជាក់ស្ដែងកាលពីពេលថ្មីៗនេះតារាប្រុសរូបនេះក៏បានធ្វើការបង្ហោះសារដ៏ខ្លីមានអត្ថន័យយ៉ាងជ្រាលជ្រៅមួយជាសាធារណៈធ្វើឲ្យមហាជនជាច្រើននាំគ្នារំភើបគ្រប់គ្នាតែម្ដងដោយក្នុងនោះលោកបានបញ្ជាក់ថាក្រុងនឹងចង់រៀបការជាមួយនឹងគូស្នេហ៍របស់ខ្លួនដែលមិនទាន់កំណត់ថ្ងៃនិងពេលវេលាណាមួយឲ្យច្បាស់នោះទេក៏ប៉ុន្តែនៅក្នុងនោះលោកបានបន្ថែមថាបងតែម្នាក់ដែលខ្ញុំអាចរស់នៅនឹងចង់រៀបការជាមួយម្នាក់នោះគឺហេងចា៎ឈ្មោះគូស្នេហ៍របស់គាត់គឺលោកហេងក្រោយពីបានឃើញបែបនេះមហាជនជាច្រើនពិតជារំភើបចំនួនពួកគេដែលតស៊ូស្រឡាញ់គ្នានិងស្មោះនឹងគ្នាយ៉ាងខ្លាំងបែបនេះមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រជាច្រើនក៏បានចូលរួមអបអរសាទរដល់ពួកគេផងដែរចាសសូមអរគុណនៅរាល់ការតាមដានស្ដាប់